ការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តស៊ូស៊ូគី LED Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យឱសថគីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់ធម្មតាសម្រាប់ការឈឺចុកចាប់ពេលមករដូវនិងមន្ទីរព្យាបាលធ្មេញបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតជំរាបសួរលោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយប្រាក់ធីតាក្រុមបាតកោនៅលើទីលានប្រជាធិបតេយ្យត្រូវបានបំបែកការជួបជុំគ្នារបស់កម្មករដើម្បីតវ៉ាមិនមានទេនៅថ្ងៃនេះសហគមន៍អន្តរជាតិថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចប្រើវិធានការបង្ក្រាបហួសហេតុលើបាតកោគណៈបកកណ្ដាលអំណាចថៃធ្វើយុទ្ធនាការបោះឆ្នោតប្រឆាំងនឹងក្រុមបាតកោសំណុំរឿងភ្នាក់ងារសន្តិសុខជាតិអាមេរិកកំពុងស្ថិតក្នុងជម្រើសរបស់លោកអូបាម៉ា RFI អាជ្ញាធរបានបំបែកវងបាតកោរបស់គណៈបកសង្គ្រោះជាតិនៅលើទីលានប្រជាធិបតេយ្យហើយនៅព្រឹកថ្ងៃស្អែកនេះការបំបែកនេះបានធ្វើឡើងបន្ទាប់ពីសាលារដ្ឋាភិបាលភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់បកប្រឆាំងថាមិនអនុញ្ញាតឲ្យគណៈបកនេះធ្វើបាតកម្មទៀតឡើយទាំងនៅលើទីលានប្រជាធិបតេយ្យទាំងការដើរដង្ហែក្បួនតាមដងផ្លូវក្រុមបាតកោបានចាក់ចេញពីទីលានដោយគ្មានការប្រជុំមុខដាក់គ្នាប៉ែនបូណាជូនព័ត៌មានពិស្ដាទីបំផុតទៅក្រុមបាតកោរបស់គណៈបកសង្គ្រោះជាតិដែលបានបោះទីតាំងនៅលើទីលានប្រជាធិបតេយ្យជាច្រើនថ្ងៃមកហើយនោះត្រូវបានបំបែកហើយនៅព្រឹកថ្ងៃសៅរ៍នេះកងកម្លាំងសមត្ថកិច្ចចម្រុះបានចុះទៅកាន់ទីនោះហើយបានប្រកាសឲ្យក្រុមបាតកោចាក់ចេញក្រុមបាតកោដែលនៅចាំរងនៅលើទីលានប្រជាធិបតេយ្យមានចំនួនមិនច្រើនទេក្នុងនោះក៏មានព្រះសង្ឃមួយចំនួនផងដែរពួកគេបានចាក់ចេញពីទីលានដោយគ្មានការតតាំងជាមួយសមត្ថកិច្ចឡើយបន្ទាប់មកសមត្ថកិច្ចចម្រុះក៏បានផ្ដើមរុះរើរោងប្រតង់ហើយដែលជាជំរករបស់ក្រុមបាតកោនោះចោលទាំងអស់ហើយបានកាន់កាប់ទីនោះទាំងស្រុងចំណាត់ការរបស់សមត្ថកិច្ចបានកើតឡើងបន្ទាប់ពីសាលារាជធានីភ្នំពេញបានចេញលិខិតជូនដំណឹងមួយនៅថ្ងៃនេះដោយមិនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិធ្វើបាតកម្មទៀតឡើយទាំងនៅលើទីលានប្រជាធិបតេយ្យទាំងការដង្ហែក្បួននៅតាមដងផ្លូវការបង្ក្រាបបាតកោគណៈបកសង្គ្រោះជាតិនេះបានកើតឡើងបន្ទាប់ពីមានអំពើហិង្សាបានកើតឡើងធ្ងន់ធ្ងរកាលពីថ្ងៃសុក្រនៅឯសួនកាណាឌីយ៉ាស្ថិតនៅលើផ្លូវវែងផ្សេងក្នុងរាជធានីភ្នំពេញអំពើហិង្សាដែលបានបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោចណាស់4នាក់និងមនុស្សរាប់សិបនាក់រងរបួសយ៉ាងណាក៏ដោយនៅព្រឹកនេះគណៈបកសង្គ្រោះជាតិបានប្រកាសថាខ្លួននៅតែបន្តធ្វើបាតកម្មទ្រង់ទ្រាយធំចាប់ពីថ្ងៃអាទិត្យស្អែកនេះតទៅថ្លែងក្នុងសន្និសីទកាសែតមួយនៅព្រឹកថ្ងៃសៅរ៍នេះលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិបានអះអាងថាគម្រោងធ្វើបាតកម្មនៅថ្ងៃអាទិត្យនៅតែបន្តប៉ុន្តែបាតកម្មនោះបានផ្លាស់ប្ដូររូបភាពខុសពីមុនបើតាមលោកសំរងស៊ីគោលបំណងនៃការទាមទារក្នុងបាតកម្មលើកនេះគឺដើម្បីថ្កោលទោសអំពើហិង្សាទាមទារឲ្យបញ្ឈប់ជាបន្ទាន់នៅការប្រើប្រាស់អំពើហិង្សាក្រៅពីនោះក្រុមបាតកោក៏គ្រោងទាមទារឲ្យអាជ្ញាធរស៊ើបអង្កេតរកការពិតដើម្បីរកយុត្តិធម៌ជូនជនរងគ្រោះក៏ដូចជាចាប់ខ្លួនជនដៃដល់និងអ្នកបញ្ជានៅពីក្រោយខ្នងទៅកាត់ទោសតាមច្បាប់គណៈបកសង្គ្រោះជាតិបានហៅការបង្ក្រាបនេះថាជាការរំលោភបំពានធ្ងន់ធ្ងរទៅលើលទ្ធិប្រជាធិបតេយ្យលោកស្រីមូសុខួរតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានថ្កោលទោសអាជ្ញាធររដ្ឋាភិបាលថាបានបំពានសិទ្ធិប្រជាពលរដ្ឋនិងបានអំពាវនាវឲ្យសហគមន៍អន្តរជាតិក៏ដូចជាប្រជាពលរដ្ឋខ្មែរចូលរួមថ្កោលទោសអំពើនេះដូចគ្នាដែរទាក់ទងទៅនឹងគម្រោងបាតុកម្មនៅថ្ងៃស្អែកលោកស្រីមូសុខួរនៅមិនទាន់អាចបញ្ជាក់ថាត្រូវធ្វើយ៉ាងណានៅឡើយទេសូមបញ្ជាក់ថាស្របពេលដែលកម្លាំងសមត្ថកិច្ចកំពុងរុះរើជំរំរបស់បាតកោនៅលើទីលានប្រជាធិបតេយ្យក៏មានឧទ្ធម្ភាគចក្រយោធា3គ្រឿងបានហោះក្រឡឹងចុះឡើងពីលើទីលានប្រជាធិបតេយ្យក្នុងរយៈកម្ពស់យ៉ាងទាបផងដែរស្ថានភាពជួបជុំគ្នារបស់កម្មករកាត់ដេរនៅតាមរោងចក្រនានាដែលបានបិទទ្វារមានសភាពស្ងប់ស្ងាត់ក្រុមកម្មករបានជួបជុំគ្នាតែរយៈពេលខ្លីប៉ុណ្ណោះហើយក៏បានរំសាយជាមួយគ្នានេះអាជ្ញាធរបានដាក់កម្លាំងពង្រាយនៅតាមតំបន់រោងចក្រសំខាន់ៗដែលមានការប៉ះទង្គិចគ្នាកន្លងមកញឹមសុផលរាយការណ៍ពីស្ដាបន្ទាប់ពីមានការប៉ះទង្គិចគ្នាដល់បង្ហូរឈាមរវាងសមត្ថកិច្ចនិងក្រុមអ្នកតវ៉ាអស់រយៈពេល2ថ្ងៃមកស្ថានភាពនៅលើកំណាត់ផ្លូវវិញស្រេងបានវិលត្រឡប់ទៅរកសភាពធម្មតាវិញហើយដោយមានសកម្មភាពប្រជាជនធ្វើដំណើរទៅមកហើយលំនៅឋាននិងហាងទំនិញនានាក៏ត្រូវបានបើកទ្វារផងដែរ
ជាមួយគ្នានេះនៅតាមដងវិថីម្ដុំសួនកាណាឌីយ៉ាដែលជាតំបន់ឧស្សាហកម្មមានរោងចក្រកាដេច្រើននោះត្រូវបានដាក់ពង្រាយដោយកងយោធាក្នុងឯកសណ្ឋានប៉ារ៉ាប្រដាប់អាវុធនិងមានរថយន្តយោធាបំពាក់ដោយកាំភ្លើងស្វ័យប្រវត្តិផងដែរផ្លូវវែងស្រេងដែលជាតំបន់ប៉ះទង្គិចគ្នាបង្ហូរឈាមកាលពី2ថ្ងៃមុនគេសង្កេតឃើញថាកម្មករមួយចំនួនបានវិលត្រឡប់ទៅស្រុកកំណើតរបស់ពួកគេហើយខ្លះទៀតនៅសង្ងំក្នុងផ្ទះជួលដោយមិនមានការចេញដើររហិតរហូតឡើយដោយឡែកទិដ្ឋភាពទូទៅនៅតាមកន្លែងផ្សេងៗទៀតក៏មានសភាពស្ងប់ស្ងាត់ដែរដូចជាតំបន់ឧស្សាហកម្មកាត់ដេរផ្លូវជាតិលេខ2ផ្លូវជាតិលេខ4ផ្លូវជាតិលេខ5ម្ដុំចម្ពោះវ័នជាដើមមន្ត្រីផ្នែកច្បាប់សម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាលោកអ៊ុំវិសាលដែលបានសង្កេតការណ៍ពីសកម្មភាពនានារបស់កម្មករបានកត់សម្គាល់ថានៅព្រឹកនេះកម្មករភាគច្រើនបានប្រមូលផ្ដុំគ្នានៅមុខរោងចក្ររបស់គេដែលបិទតែមួយរយៈពេលខ្លីប៉ុណ្ណោះហើយក៏រំសាយទៅវិញដោយឡែកនៅឯតំបន់ឧស្សាហកម្មកាត់ដេរស្វាយរលំស្រុកស្អាងខេត្តកណ្ដាលវិញក្រុមកម្មករបាននាំគ្នាចាក់ធុងបាសរាំលេងនៅមុខរោងចក្រក៏ប៉ុន្តែត្រូវរារាំងដោយសមត្ថកិច្ចការបញ្ឈប់សកម្មភាពជួបជុំគ្នាជាទ្រង់ទ្រាយតូចៗនៅតាមរោងចក្របានធ្វើឡើងដំណើរគ្នានឹងការបណ្ដេញបាតុកររបស់គណៈបកសង្គ្រោះជាតិចេញពីទីលានប្រជាធិបតេយ្យដូច្នោះដែរនៅរសៀលថ្ងៃសុក្រម្សិលមិញតុលាការបានសម្រេចឃុំខ្លួនលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធសកម្មជនសិទ្ធិមនុស្សនិងតំណាងកម្មករទាំង10នាក់នោះនៅពន្ធនាគារព្រៃសរការសម្រេចនេះត្រូវបានធ្វើឡើងបន្ទាប់ពីកិច្ចប្រជុំរវាងអាជ្ញាធរសមត្ថកិច្ចរាជធានីភ្នំពេញជាមួយនឹងមេដឹកនាំសហជីពទាំង6ព្រមទាំងតំណាងការិយាល័យឧត្តមស្នងការទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅក្នុងប្រទេសកម្ពុជាត្រូវបានបញ្ចប់អ្នកជាប់ឃុំទាំង10នាក់រួមទាំងលោកវ៉ាន់ពៅត្រូវបានតុលាការចោទប្រកាន់ពីបទប្រាអំពើហិង្សាក្រុមសកម្មជនទាំងអស់នេះត្រូវបានចាប់ខ្លួនដោយកងកម្លាំងយោធាឆ័ត្រយង911កាលពីថ្ងៃទី2មករានៅឯសួនឧស្សាហកម្មកាណាឌីយ៉ាផ្លូវវែងស្រេងក្នុងរាជធានីភ្នំពេញសេចក្តីថ្លែងការណ៍របស់ក្រុមអង្គការសង្គមស៊ីវិលក្នុងនោះមានអង្គការសម្ព័ន្ធខ្មែរជំរឿននិងអង្គការការពារសិទ្ធិមនុស្សលីកាដូនៅថ្ងៃទី3មករាបានអត្ថាធិប្បាយការប៉ះទង្គិចរវាងសមត្ថកិច្ចនិងក្រុមបាតកោនៅថ្ងៃទី3មករាថាជាការបង្ក្រាបដោយអំពើហិង្សាយ៉ាងអាក្រក់បំផុតមកលើប្រជាពលរដ្ឋក្នុងរយៈពេល15ឆ្នាំមកនេះសេចក្តីថ្លែងការណ៍ដដែលបានអំពាវនាវឲ្យអាជ្ញាធរបើកការស៊ើបអង្កេតដោយហ្មត់ចត់ឆាប់រហ័សនិងឯករាជ្យទៅលើព្រឹត្តិការណ៍ថ្មីៗទាំងអស់នៃការប្រើប្រាស់កម្លាំងច្រើនហួសហេតុរួមទាំងអ្នកដែលបានបញ្ជាឲ្យមានការប្រើប្រាស់កាំភ្លើងពិតនិងទំហំកងកម្លាំងដែលត្រូវបានប្រើប្រាស់សមរម្យទៅនឹងការគំរាមកំហែងចំណែកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានលើកឡើងថាអំពើហិង្សាដែលកើតមានចាប់តាំងពីថ្ងៃ2មករាមកបានបង្ហាញឲ្យឃើញពីនីតិរដ្ឋភាពនៅក្នុងប្រទេសកម្ពុជាក្នុងខណៈដែលបាតកោតែងតែត្រូវបានគេចាប់ខ្លួនភ្នាក់ងារអនុវត្តច្បាប់ដែលជាប់ពាក់ព័ន្ធមិនដែលត្រូវបានកាត់ទោសដើម្បីរកយុត្តិធម៌នៅឡើយនោះទេលោកអ៊ូវីរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានអំពាវនាវជាបន្ទាន់ចំពោះជនគ្រប់រូបទាំងកងកម្លាំងរក្សាសន្តិសុខនិងក្រុមបាតកោទាំងអស់ឲ្យជៀសវាងនៅសកម្មភាពហិង្សាគ្រប់ប្រភេទដែលបង្កឲ្យស្ថានភាពបច្ចុប្បន្នរបស់កម្ពុជាកាន់តែតានតឹងខ្លាំងឡើងថែមទៀតសហគមន៍អន្តរជាតិថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលប្រើវិធានការបង្ក្រាបហួសហេតុលើក្រុមបាតកោការបង្ក្រាបបាតកម្មដោយហិង្សារហូតបណ្ដាលឲ្យមានមនុស្សស្លាប់កាលពីថ្ងៃម្សិលមិញបានធ្វើឲ្យកក្រើកដល់សហគមន៍អន្តរជាតិប្រតិកម្មពីសហគមន៍អន្តរជាតិព្រមទាំងអង្គការសហប្រជាជាតិបានធ្លាក់មកជាបន្តបន្ទាប់ថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលប្រើវិធានការបង្ក្រាបហួសហេតុលើក្រុមបាតកោក្រៅពីនេះក៏មានផងដែរសេចក្តីអំពាវនាវឲ្យគ្រប់ភាគីអត់ធ្មត់និងជៀសវាងនៅសកម្មភាពហិង្សាគ្រប់ប្រភេទរចនាជូនព័ត៌មានពិស្ដាសហរដ្ឋអាមេរិកបានសម្ដែងការសោកស្ដាយចំពោះការបាត់បង់ជីវិតនៅកម្ពុជាក្នុងការប៉ះទង្គិចដោយហិង្សារវាងអ្នកតវ៉ានិងកងកម្លាំងរបស់រដ្ឋាភិបាលកាលពីថ្ងៃសុក្រអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកលោកស្រី Mary Harf មានប្រសាសន៍ឲ្យដឹងថាសហរដ្ឋអាមេរិកថ្កោលទោសចំពោះការប្រើប្រាស់អំពើហិង្សាជាមធ្យោបាយដើម្បីឈានទៅសម្រេចគោលដៅនយោបាយណាមួយលោកស្រីបានឲ្យដឹងបន្ថែមទៀតថាអាមេរិកបានជំរុញឲ្យសហជីពនិងរដ្ឋាភិបាលធ្វើការរួមគ្នាដើម្បីដោះស្រាយជម្លោះការងារនៅកម្ពុជាដោយសន្តិវិធីអ្នកនាំពាក្យរូបនេះក៏បានអំពាវនាវដល់គ្រប់ភាគីទាំងអស់ត្រូវអត់ធ្មត់ឲ្យបានជាអតិបរមាព្រមទាំងត្រូវបង្ហាញនៅការគោរពច្បាប់ចំណែកអង្គការលើកលែងទោសអន្តរជាតិ Amnesty International នៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយនៅថ្ងៃសុក្របានអំពាវនាវឲ្យមានការស៊ើបអង្កេតដើម្បីឈានទៅដល់ការចាប់ខ្លួនកងកម្លាំងសន្តិសុខដែលជាអ្នកទទួលខុសត្រូវក្នុងការបង្ក្រាបដោយហិង្សាទៅលើកម្មករអ្នកតវ៉ា
សេចក្តីថ្លែងការណ៍ដដែលបានលើកឡើងពីច្បាប់អន្តរជាតិដែលថាការប្រើប្រាស់គ្រាប់ពិតដោយកងកម្លាំងមានសមត្ថកិច្ចអាចធ្វើទៅបានក្នុងស្ថានភាពដែលមិនអាចជៀសបានហើយដើម្បីតែការពារជីវិតខ្លួនតែប៉ុណ្ណោះការបង្ក្រាបដ៏បង្ហូរឈាមចុងក្រោយនៅកម្ពុជាបានធ្វើឲ្យអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកសូរិយាប្រាសាទសុបេឌីព្រួយបារម្ភយ៉ាងខ្លាំងនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី3មករាលោកសុបេឌីបានបញ្ជាក់ថាការប្រើប្រាស់កងកម្លាំងរបស់រដ្ឋាភិបាលត្រូវអនុលោមទៅតាមគោលការណ៍នៃភាពស្របច្បាប់ចាំបាច់និងសមាមាត្រទៅនឹងកម្លាំងអ្នកតវ៉ាលោកបានថ្លែងអំពាវនាវដល់អាជ្ញាធរឲ្យអត់ធ្មត់នៅចំពោះអ្នកតវ៉ាចំណែកអ្នកតវ៉ាដែលត្រូវបានគេមើលឃើញថាបានប្រើអំពើហិង្សាគប់ដុំថ្មបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនក៏ត្រូវបានលោកស៊ូបេឌីអំពាវនាវឲ្យបង្កើនការអត់ធ្មត់ផងដែរអង្គការសហប្រជាជាតិប្រចាំកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ក្នុងនាមការិយាល័យអង្គការសហប្រជាជាតិទាំងអស់នៅកម្ពុជាថ្កោលទោសចំពោះការប្រើប្រាស់គ្រាប់ពិតទៅលើអ្នកតវ៉ារហូតបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសជាច្រើនក្នុងរយៈពេល2ថ្ងៃចុងក្រោយនេះមន្ត្រីតំណាងអង្គការសហប្រជាជាតិបានអំពាវនាវឲ្យអាជ្ញាធរបញ្ឈប់ការប្រើប្រាស់គ្រាប់កាំភ្លើងពិតដើម្បីទប់ទល់ការតវ៉ាចំណែកតំណាងគណៈកម្មការនយោជកព្រមទាំងអាជ្ញាធរត្រូវបានអំពាវនាវឲ្យព្យាយាមស្វែងរកយន្តការនៃការចរចាដើម្បីដោះស្រាយបញ្ហាដែលកំពុងតែកើតមាននេះដោយសន្តិវិធីដោយឡែកប្រតិភូសហភាពអឺរ៉ុបទើបតែបានចេញសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី4មករានេះដោយសម្ដែងក្តីព្រួយបារម្ភយ៉ាងខ្លាំងអំពីបាតុកម្មហិង្សាដែលបានកើតមាននៅទីក្រុងភ្នំពេញក្នុងរយៈពេល2ថ្ងៃចុងក្រោយនេះសេចក្តីថ្លែងការណ៍ដដែលបានសម្ដែងការសោកស្ដាយចំពោះសកម្មភាពរបស់កងកម្លាំងសន្តិសុខដែលបានប្រើប្រាស់កម្លាំងហួសប្រមាណបង្ក្រាបទៅលើក្រុមកម្មករអ្នកតវ៉ាប្រតិភូសហភាពអឺរ៉ុបបានអំពាវនាវដល់គ្រប់ភាគីពាក់ព័ន្ធក្នុងចំនួនការងារទាំងអស់ឲ្យបញ្ឈប់អំពើហិង្សាហើយងាកមកពិភាក្សាគ្នានៅលើតុចរចាស្វែងរកដំណោះស្រាយដោយសន្តិវិធីវិញយុវផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីប្រទេសថៃនៅថ្ងៃសៅរ៍នេះគណៈបករបស់លោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីនវត្ត្រានឹងចាប់ផ្ដើមធ្វើយុទ្ធនាការសម្រាប់ការបោះឆ្នោតដ៏ចម្រូងចម្រាសដែលគណៈបកប្រឆាំងបានធ្វើពហិការមិនចូលរួមហើយបដិសេធដោយក្រុមបាតកោប្រឆាំងរដ្ឋាភិបាលដែលបានត្រៀមគ្រប់គ្រងទីក្រុងបាងកកទាំងមូលនៅពេលឆាប់ខាងមុខនេះគណៈបកភឿថៃនឹងធ្វើយុទ្ធនាការរបស់ខ្លួនសម្រាប់ការបោះឆ្នោតនៅខែក្រោយនេះជាមួយនឹងការប្រមូលផ្ដុំអ្នកគាំទ្ររបស់ខ្លួននៅក្នុងភាគខាងជើងនៃប្រទេសនិងតំបន់ជាក្រុងមេដឹកនាំគណៈបកភឿថៃលោកចារុពងរងសវណ្ណបានបញ្ជាក់ថាលោកមានទំនុកចិត្តថាយុទ្ធនាការនេះនឹងដំណើរការទៅដោយរលូនដោយសារតែគណៈបកនេះពុំមានជាអ្នកដែលបង្កឲ្យមានចំនួននោះទេកាលពីថ្ងៃសុក្រកាសែតទូគី Hurriyet បានចុះផ្សាយថាតុលាការទូគីបានដាក់ពិរុទ្ធលើមនុស្ស36នាក់ពីបទភេរវកម្មក្នុងមហាបាតកម្មនៅខែមិថុនាឆ្នាំ2013ប្រឆាំងនឹងរដ្ឋាភិបាលមហាបាតកម្មកាលនោះបានបង្កឲ្យមានមនុស្សស្លាប់6នាក់និងរងរបួស 8,000 នាក់បាតកោជាប់ចោទទាំងនោះអាចទទួលទោសជាប់ឃុំពី3ឆ្នាំទៅ58ឆ្នាំព្រំសឿនស៊ូលីណារាយការណ៍ពីស្ដារយោងតាមបទចោទប្រកាន់របស់តុលាការបាតកោទូគីទាំង36នាក់ដែលបានធ្វើមហាបាតកម្មកាលពីខែមិថុនាឆ្នាំ2013ប្រឆាំងរដ្ឋាភិបាលទូគីជាប់ចោទពីបទឧក្រិដ្ឋនិងបទល្មើសជាច្រើនពួកគេជាប់ចោទថាបានស្ថិតក្នុងអង្គការភេរវកម្មឬអាចដល់ថ្នាក់ថាបានធ្វើការឃោសនាគាំទ្រអំពើភេរវកម្មទៀតផងបាតកោជាប់ចោទទាំង46នាក់នេះអាចទទួលទោសជាប់ឃុំពី3ឆ្នាំទៅ58ឆ្នាំគួររំលឹកថារឿងរ៉ាវមហាបាតកម្មដើមឡើយកើតចេញពីចលនាតវ៉ាផ្ទុយមួយប៉ុណ្ណោះចលនានេះបានចាប់ផ្ដើមនៅថ្ងៃ31ឧសភាឆ្នាំ2013ផ្ដួចផ្ដើមដោយក្រុមអ្នកការពារបរិស្ថានមួយចំនួនតូចដែលបានតវ៉ាប្រឆាំងនឹងការកំទេចបំបត្តិសួនច្បារមួយកន្លែងនៅក្រុងអ៊ីស្តង់ប៊ូលក្រោយមកចលនាតវ៉ាបានប្រែក្លាយទៅជាបាតកម្មនយោបាយប្រឆាំងនឹងនាយករដ្ឋមន្ត្រីរីសេបតាយីបអេរដូហ្គានបាតកោបានចោទនាយករដ្ឋមន្ត្រីថាបានប្រើអំណាចហួសហេតុនិងចង់ដាក់សង្គមទូគីក្រោមគោលការណ៍អ៊ីស្លាមនិយមប៉ូលីសទូគីបានបង្ក្រាបក្រុមបាតកោបណ្ដាលឲ្យមានមនុស្ស6នាក់ស្លាប់និង8នាក់ទៀតរងរបួសមនុស្សរាប់ពាន់នាក់ត្រូវបានចាប់ខ្លួនក្នុងបទចោទប្រកាន់របស់តុលាការប្រតិកម្មក្នុងបាតកម្មកាលពីខែមិថុនានោះមានលក្ខណៈហួសពីពាក្យថាប្រតិកម្មបែបប្រជាធិបតេយ្យទៅទៀតទាក់ទងនឹងការចូលរួមបាតកម្មខែមិថុនាឆ្នាំ2013កាលពីខែធ្នូឆ្នាំ2013មុននេះរដ្ឋអាជ្ញាក្រុងអ៊ីស្តង់ប៊ូលបានបញ្ជូនមនុស្ស255នាក់ទៅតុលាការក្នុងនោះមាន7នាក់ជាជនបរទេសនៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីបារ៉ាក់អូបាម៉ានឹងត្រូវប្រកាសឲ្យដឹងនៅសេចក្តីសម្រេចចិត្តរបស់លោកទាក់ទងទៅនឹងសំណុំរឿងភ្នាក់ងារសន្តិសុខជាតិអាមេរិកកាំងហៅកាត់ថា NSA
លោកអូបាម៉ាត្រូវជ្រើសរើសក្នុងចំណោមអនុសាសន៍ប្រមាណជា50ដែលកំណត់លក្ខន្តិកៈនិងទូនីតិដែលភ្នាក់ងារសន្តិសុខជាតិអាមេរិកត្រូវអនុវត្តនាពេលខាងមុខនេះទន្ទឹមគ្នានេះដែរកាសែតអាមេរិក New York Times និងកាសែតអង់គ្លេស Guardian បានអំពាវនាវឲ្យមានការអត់ឱនចំពោះលោក Edward Snowden ដែលបានទម្លាយឯកសាររបស់ NSA សូមស្ដាប់គូចគុណធីរ៉ាពិតមែនតែកំពុងភៀសខ្លួនរស់ក្នុងប្រទេសរុស្ស៊ីតែលោក Edward Snowden ត្រូវបានតុលាការអាមេរិកកាត់ទោសដាក់គុកចំនួន30ឆ្នាំពីបទបានទម្លាយឯកសារសម្ងាត់របស់ភ្នាក់ងារសន្តិសុខជាតិអាមេរិកហៅកាត់ថា NSA តើលោក Edward Snowden ជាជនក្បត់ជាតិក្បត់ជាតិឬមិនក្បត់ជាតិលោក Edward Snowden ក៏ធ្លាប់បានបម្រើប្រទេសរបស់លោកដែរយ៉ាងណាក៏ដោយនៅក្រៅការទម្លាយឯកសារសម្ងាត់របស់ភ្នាក់ងារសន្តិសុខជាតិអាមេរិកពីសំណាក់លោក Edward Snowden មកលោកប្រធានាធិបតីអាមេរិកអូបាម៉ាក៏បានស្នើឲ្យមានការសិក្សាស៊ើបអង្កេតស៊ីជម្រៅមួយចំណែកកាសែតមួយចំនួនក៏បានចូលរួមជួយគាំទ្រលោក Edward Snowden ដោយមិនបានទាមទារឲ្យមានការលើកលែងទោសទាំងស្រុងទេតែបានអំពាវនាវឲ្យមានកិច្ចចរចាដើម្បីបន្ធូរបន្ថយទោសលោក Edward Snowden ការទាមទារយ៉ាងដូចនេះមកពីកាសែតទាំងនោះយល់ថាទង្វើរបស់លោក Edward Snowden ពិតជាការរំលោភច្បាប់ហើយតែជាទង្វើមួយដើម្បីប្រយោជន៍សហគមន៍អន្តរជាតិទាំងមូលដូច្នេះលោក Edward Snowden មិនស័ក្តិសមជាមនុស្សដែលនឹងត្រូវបញ្ចប់ជីវិតរបស់ខ្លួននៅក្នុងគុកទេយ៉ាងណាក៏ដោយសំណុំរឿងរបស់លោក Edward Snowden នឹងមិនចប់នៅត្រឹមនេះទេព្រោះថាអ្នកគាំទ្រលោក Edward Snowden មានច្រើនណាស់ហើយការដែលលោកប្រធានាធិបតីរុស្ស៊ីពូទីនបានផ្ដល់សិទ្ធិច្រកកោនឲ្យលោក Edward Snowden ទៀតសោតក៏បាននឹងកំពុងធ្វើឲ្យរដ្ឋបាលអាមេរិករបស់លោកអូបាម៉ាទើសទាល់ចិត្តខ្លាំងណាស់ដូច្នេះឃើញថាជំរើសរបស់អតីតមន្ត្រីបម្រើការឲ្យភ្នាក់ងារ CIA និងភ្នាក់ងារសន្តិសុខជាតិអាមេរិករូបនេះពិតជាពិបាកណាស់រវាងសិទ្ធិសេរីភាពនៅរុស្ស៊ីឬមួយក៏ទៅចូលគុកនៅសហរដ្ឋអាមេរិកតកតងជាមួយនឹងសហរដ្ឋអាមេរិកនេះដែរចាប់តាំងពីដើមឆ្នាំ2014នេះមកព្យុះព្រិលទឹកកកដ៏ត្រជាក់ខ្លាំងបានបង្កឲ្យមានភាពច្របូកច្របល់នៅភាគឥសាននៃសហរដ្ឋអាមេរិកហើយបានបណ្ដាលឲ្យមនុស្ស11នាក់ស្លាប់និងធ្វើឲ្យជើងហោះហើរជាច្រើនត្រូវបានលុបចោលព្រិលធ្លាក់មានកម្រាស់ជាង61សង់ទីម៉ែត្រនៅក្នុងតំបន់មួយចំនួនក្នុងរដ្ឋ Massachusetts ហើយរដ្ឋ New Jersey ហើយនិងទីក្រុង New York ក៏ត្រូវបានប្រកាសថានឹងរងផលប៉ះពាល់ពីព្យុះទឹកកកនេះផងដែរវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតលោកអ្នកនឹងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននីតិបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍សំខាន់ដែលរៀបចំជូនដោយសុនមេសាបន្ទាប់មកទៀតគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃញឹមសុផលលើកឡើងអំពីការបង្ក្រាបការតវ៉ាដោយមានការចូលរួមពីយោធារងការរិះគន់និងនៅចុងបញ្ចប់គឺជានីតិសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី30បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះនៅក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍ជាតិសំខាន់អ្វីខ្លះសូមលោកអ្នកនាងអញ្ជើញស្ដាប់សុនមេសាដូចតទៅកាលពីថ្ងៃច័ន្ទទី30ធ្នូដើមសប្តាហ៍នេះអ្នកសារព័ត៌មានខ្មែរប្រមាណជា50នាក់មកពីស្ថាប័នសារព័ត៌មានជាច្រើនបានជួបប្រជុំគ្នានៅក្នុងវេទិកាតុមូលមួយស្ដីពីអនុសាសន៍អ្នកសារព័ត៌មានចំពោះការបង្កើតច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននៅក្នុងការជជែកពិភាក្សាអ្នកសារព័ត៌មានបានលើកឡើងពីបទពិសោធន៍និងការប្រឈមនិងពិសេសអនុសាសន៍ពីសំណាក់និពន្ធនយោបាយដែលឡាយកាលពីថ្ងៃច័ន្ទទី30ធ្នូដដែលរដ្ឋសភាដែលមានតែសមាជិកមកពីគណៈបកប្រជាជនកម្ពុជាបានបន្តសម័យប្រជុំលើកទី1នីតិកាលទី5ដើម្បីពិភាក្សានិងអនុម័តលើសេចក្តីព្រាងច្បាប់ស្តីពីម៉ាកសម្គាល់ភូមិសាស្ត្រទំនិញសេចក្តីព្រាងច្បាប់ស្តីពីម៉ាកសម្គាល់ភូមិសាស្ត្រទំនិញមាន17ចម្ពោះចែកជា41មាត្រាមានគោលបំណងការពារកម្មសិទ្ធិបញ្ញានិងអ្នកប្រើប្រាស់ឲ្យមានប្រសិទ្ធភាពខ្ពស់និងដើម្បីទប់ទល់ការក្លែងបន្លំការសម្គាល់ភូមិសាស្ត្រទំនិញនិងធានាឲ្យមានការប្រកួតប្រជែងដោយសេរីនិងស្មោះត្រង់ព្រមទាំងស្របតាមក្របខ័ណ្ឌច្បាប់នៃអង្គការពាណិជ្ជកម្មពិភពលោក WTO ដែលឡាយកាលពីថ្ងៃទី30ធ្នូដដែលនេះដែរគឺជាថ្ងៃបិទបញ្ចប់ការសាកល្បងបាញ់គ្រាប់ពិត BM21 ជាការសាកល្បងដែលធ្វើឡើងអស់រយៈពេល5ថ្ងៃមកហើយ
គណៈកម្មាធិការបាញ់គ្រាប់ពេទ្យបានបញ្ជាក់ថាការបាញ់គ្រាប់ពេទ្យនេះគឺប្រើប្រាស់ឧទ្ធម្ភាគបច្ចេកចំនួន3គ្រឿងកំភ្លើង BM21 ចំនួន20គ្រឿងរូបពាក្យដៃ BMP1 ចំនួន39គ្រឿងរថយន្តបម្រើការចំនួន28គ្រឿងគ្រាប់ BM21 ចំនួន145គ្រាប់គ្រាប់75មីលីម៉ែត្រចំនួន195គ្រាប់និងគ្រាប់ PKT ចំនួន2620គ្រាប់កាលពីថ្ងៃអង្គារទី31នៅក្នុងសប្តាហ៍នេះក្រុមកម្មកររាប់ពាន់នាក់បានប្រមូលផ្ដុំធ្វើបាតកម្មនិងលើកបដាស្រែកមេក្រូបិទផ្លូវនៅមុខក្រសួងការងារកម្មកររោងចក្រទាមទារដំឡើងប្រាក់ខែឲ្យបានដល់$160តំណាងកម្មករបានស្រែកមេក្រូទាមទារឲ្យលោកអ៊ិតសំហេងរដ្ឋមន្ត្រីក្រសួងការងារចុះចេញពីតំណែងប្រសិនបើលោករដ្ឋមន្ត្រីនៅតែមិនអាចដោះស្រាយសំណុំពររបស់កម្មករសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លីមីនហួរដែលយើងបានចាក់ផ្សាយកាលពីថ្ងៃអង្គារកន្លងទៅនេះក្រុមកម្មកររាប់ពាន់នាក់បានបន្តប្រមូលផ្ដុំឈរបិទផ្លូវនិងស្រែកមេក្រូតវ៉ានៅមុខក្រសួងការងារចាប់តាំងពីព្រឹកព្រលឹមថ្ងៃអង្គារនេះជាថ្ងៃទី3ហើយដែលក្រុមកម្មករបានជួបជុំមុខក្រសួងការងារដើម្បីទាមទារដំឡើងប្រាក់ខែឲ្យបាន$160ក្នុងមួយខែក្រុមកម្មករមិនបានដើរហើរក្បួនតវ៉ាដោយរសៀលថ្ងៃច័ន្ទម្សិលមិញទេកម្មករខ្លះអង្គុយខ្លះឈរស្ដាប់មេដឹកនាំសហជីពឡើងថ្លែងការណ៍ជាបន្តបន្ទាប់នៅមុខក្រសួងការងាររីឯក្រសួងការងារបិទទ្វារហើយបានពង្រាយកម្លាំងបង្ក្រាបបាតុកម្មនៅខាងក្នុងដោយឡែកក្នុងពេលកម្មករកំពុងប្រមូលផ្ដុំមុខក្រសួងការងារកងកម្លាំង PM រាប់រយនាក់ត្រូវបានពង្រាយនិងឈប់បិទផ្លូវចាប់ពីភ្លើងស្តុបសូឡាទីកណូរហូតដល់មុខសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅមុខមន្ទីរពេទ្យកុមារជាតិ PM ប្រដាប់ដោយខែលនិងដំបងក្នុងឯកសណ្ឋានបង្ក្រាបបាតុកម្មរាប់រយនាក់បានឈរជើងបិទផ្លូវសម្បីតែអ្នកថ្មើរជើងក៏មិនឲ្យដើរឆ្លងកាត់ទេលោកស្រីយ៉ាងសុភ័ណ្ឌមេដឹកនាំសហជីពកម្មករដែលបង្ហាញខ្លួននៅលើម៉ូតូរ៉ឺម៉កកង់3ដឹកនាំកម្មករតវ៉ានៅព្រឹកថ្ងៃអង្គារនេះបានប្រកាសបន្តដឹកនាំកម្មករប្រមូលផ្ដុំរហូតដល់ក្រសួងការងារយល់ព្រមដំឡើងប្រាក់ខែកម្មកររហូតដល់$160រីឯតំណាងកម្មករដទៃទៀតបានចាប់ក្បាលមេក្រូបរិហារដល់ការដឹកនាំរបស់ក្រសួងការងារដែលលំអៀងទៅរកភាគីទៅកែរោងចក្រតំណាងកម្មករក៏បានស្រែកអំពាវនាវឲ្យលោកអ៊ិតសំហេងចុះចេញពីកៅអីរដ្ឋមន្ត្រីក្រសួងការងារបើសិនជាលោកមិនដោះស្រាយការទាមទារដំឡើងប្រាក់ខែរបស់កម្មករនៅពេលនេះទេនៅព្រឹកថ្ងៃអង្គារនេះមិនមានប្រតិកម្មអ្វីពីមន្ត្រីណែនាំពាក្យក្រសួងការងារលោកហេងសួរនិងលោករដ្ឋមន្ត្រីអ៊ិតសំហេងទៅលើបាតុកម្មរបស់កម្មករជាប់គ្នាពី3ថ្ងៃមកនេះក្រៅតែពីលិខិតអំពាវនាវឲ្យរោងចក្របើកទ្វារឡើងវិញហើយកម្មករចូលធ្វើការវិញនៅថ្ងៃទី2មករារដ្ឋមន្ត្រីក្រសួងការងារនិងរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី30ធ្នូម្សិលមិញបានចេញលិខិតដាច់ដោយឡែកពីគ្នាព្រមមានចាត់វិធានការផ្លូវច្បាប់ប្រឆាំងមេដឹកនាំសហជីព6រូបដែលរួមមានលោកអាត់ធុនលោកជាមនីលោករងឈុនលោកប៉ៅស៊ីណាលោកស្រីមុំញឹមនិងលោកស្រីយ៉ាងសុភ័ណ្ឌបើសិនជាមេដឹកនាំកម្មករទាំងអស់នៅតែធ្វើការតវ៉ាតទៅទៀតនៅព្រឹកមិញក្នុងពេលកម្មករតវ៉ាជួបជុំមុខក្រសួងការងារគេមិនឃើញវត្តមានរបស់លោករងឈុនលោកអាត់ធុនលោកជាមនីនិងលោកប៉ៅស៊ីណានៅមុខក្រសួងការងារទេមេដឹកនាំសហជីពទាំងនោះត្រូវបានអះអាងថាជាប់រវល់ប្រជុំក្រុមការងាររៀងៗខ្លួនបន្ទាប់ពីកម្មកររោងចក្រធ្វើបាតកម្មតវ៉ាអស់រយៈពេលជាច្រើនថ្ងៃក្រសួងការងារបានសម្រេចដំឡើងប្រាក់ខែគូដល់កម្មករកាដេដល់$100គឺបន្ថែម$5ទៀតលើសេចក្តីសម្រេចកាលពីលើកមុនសេចក្តីសម្រេចនេះនឹងចាប់ផ្ដើមអនុវត្តពីថ្ងៃទី1ខែកុម្ភៈឆ្នាំ2014នេះតទៅប៉ុន្តែការសម្រេចនេះមិនបានធ្វើឲ្យក្រុមកម្មករស្ងប់ចិត្តនោះទេតំណាងសហជីពនៅតែបន្តខ្វែងគំនិតគ្នាដដែល RFI លោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ប្រចាំសប្ដាហ៍កាលពីថ្ងៃពុធទី1មករានេះរដ្ឋសភាអាណត្តិទី5ដែលមានតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាគ្រោងចាត់នីតិវិធីតាមផ្លូវច្បាប់ចំពោះតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិចំនួន55រូបដែលអវត្តមានមិនបានចូលរួមប្រជុំសភាអស់រយៈពេល3ខែកន្លងមកហើយនីតិវិធីដំបូងគឺដាក់របាយការណ៍ស្ដីពីបញ្ហានេះថ្វាយព្រះមហាក្សត្រនិងទៅក្រុមប្រឹក្សាធម្មនុញ្ញដើម្បីស្នើឲ្យស្ថាប័នកម្ពុជាទាំងពីរនេះ
បន្តចាត់វិធានការសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនប៊ុនណាដែលយើងបានចាក់ផ្សាយកាលពីថ្ងៃទី1មករាកន្លងទៅនេះគណៈកម្មាធិការចិនត្រីរដ្ឋសភាគ្រោងនឹងធ្វើរបាយការណ៍ស្ដីពីអវត្តមានតំណាងរាស្ត្រ55នាក់របស់គណៈបកសង្គ្រោះជាតិដើម្បីដាក់ថ្វាយព្រះមហាក្សត្រគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងក្រុមប្រឹក្សាធម្មនុញ្ញដើម្បីស្នើវិធានការតាមផ្លូវច្បាប់នេះបើយោងតាមលោកងុនញ៉ិលអនុប្រធានទី1រដ្ឋសភាដែលត្រូវបានគេហាក់ទំព័រគណៈបកប្រជាជនកម្ពុជាស្រង់សម្ដីមកចុះផ្សាយកាលពីថ្ងៃទី31ធ្នូឆ្នាំ2013យ៉ាងណាក៏ដោយលោកជាមយាបសមាជិកគណៈកម្មាធិការចិនត្រីរដ្ឋសភានិងជាមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនបានប្រាប់វិទ្យុបារាំងអន្តរជាតិបន្ថែមទៀតថាចំណាត់ការនេះនៅមិនទាន់បានធ្វើនៅឡើយទេដោយសារតែគេត្រូវរងចាំមើលការវិវត្តស្ថានភាពនយោបាយចុងក្រោយសិនមន្ត្រីជាន់ខ្ពស់គណៈបកកណ្ដាលអំណាចរូបនេះអះអាងថាចង់ឲ្យរដ្ឋសភាអនុម័តច្បាប់មួយឲ្យបានច្បាស់លាស់ដើម្បីចាត់ការតំណាងរាស្ត្រណាដែលមិនចូលបំពេញការងារគូរំលឹកថាលទ្ធផលនៃការបោះឆ្នោតសភាអាណត្តិទី5កាលពីថ្ងៃ28កក្កដាឆ្នាំ2013បានបង្ហាញថាគណៈបកប្រជាជនកម្ពុជាទទួលបាន68កៅអីនិងគណៈបកសង្គ្រោះជាតិទទួលបាន55កៅអីក្នុងចំណោម123កៅអីនៅក្នុងរដ្ឋសភាឯកបកដែលមានតែតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាបានចាប់កំណើតជាផ្លូវការកាលពីថ្ងៃ23ខែកញ្ញាបន្ទាប់ពីការកោះប្រជុំលើកដំបូងក្រោមប្រជាធិបតីភាពរបស់ព្រះមហាក្សត្រចំណែកឯតំណាងរាស្ត្រជាប់ឆ្នោតគណៈបក្សសង្គ្រោះជាតិទាំងអស់បានធ្វើពហិការមិនចូលសភាតាំងពីពេលនោះមកក្រោមហេតុផលថាការបោះឆ្នោតមានភាពមិនប្រក្រតីជាច្រើនដែលគណៈបកនេះមិនអាចទទួលយកបានលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានអះអាងថាក្រុមប្រឹក្សាធម្មនុញ្ញស្ថិតក្រោមការគ្រប់គ្រងរបស់គណៈបកប្រជាជនកម្ពុជាដូច្នេះការសម្រេចរបស់ស្ថាប័ននេះគ្មានយុត្តិធម៌ទេក្នុងន័យនេះគណៈបក្សសង្គ្រោះជាតិនឹងមិនទទួលយកចំណាត់ការណាមួយឡើយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីឆ្នាំសកលឆ្នាំ2014មេដឹកនាំគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានផ្ញើសារជូនពរជាលាយលក្ខណ៍អក្សរនិងជូនពរផ្ទាល់ដាច់ដោយឡែកពីគ្នាថ្វាយព្រះមហាក្សត្រសម្ដេចម៉ែជូនថ្នាក់ដឹកនាំនិងជូនជនរួមជាតិសម្រាប់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាបានផ្ញើសារថ្វាយព្រះពរដល់ព្រះមហាក្សត្រនិងសម្ដេចម៉ែព្រមទាំងជូនពរឆ្នាំថ្មីដល់ថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាទាំង3រូបផងដែរចំណែកមេដឹកនាំគណៈបកប្រឆាំងបានជូនពរដល់ជនរួមជាតិប្រជាពលរដ្ឋគឺនៅឆ្នាំ2014ជាឆ្នាំជ័យជំនះសម្រាប់ប្រជារាស្ត្រខ្មែរនិងជ័យជំនះនៃកម្មករខ្មែរដែលនឹងទទួលបានប្រាក់ខែ$160ក្រុមកម្មករនិងបាតកោរបស់គណៈបកសង្គ្រោះជាតិក៏បានជប់សម្រាកមួយថ្ងៃដែរនៅក្នុងឆ្នាំ2014នេះយើងសូមបន្តសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ទោះបីជាមានការបង្ក្រាបនិងការប្រមានប្តឹងទៅកាន់តុលាការយ៉ាងណាក៏ដោយក៏មេដឹកនាំសហជីពទាំង6ដែលដឹកនាំបាតកម្មនៅតែប្រកាសបន្តបាតកម្មនិងកោតកម្មរបស់ខ្លួនរហូតដល់ថៅកែព្រមដំឡើងដល់$160ចំណែកឯក្រុមនយោជកវិញបានប្រកាសផ្អាកសង្វាក់ផលិតកម្មមួយរយៈនិងស្នើសុំឲ្យរដ្ឋាភិបាលអនុញ្ញាតនាំសម្ភារៈចេញមួយចំនួនដើម្បីទៅផលិតនៅប្រទេសផ្សេងវិញសូមស្ដាប់សេចក្តីរាយការណ៍របស់អែមៀដែលយើងបានចាក់ផ្សាយកាលពីថ្ងៃប្រហ័សកន្លងទៅនេះនៅក្នុងសន្និសីទកាសែតមួយនាព្រឹកថ្ងៃប្រហ័សទី2មករានេះមេដឹកនាំសហជីពទាំង6និងសហជីព3ផ្សេងទៀតបានប្រកាសថាពួកគេនៅតែបន្តធ្វើបាតកម្មនិងកោតកម្មរហូតទាល់តែការទាមទារដំឡើងប្រាក់ខែ$160បានសម្រេចការប្រកាសនេះបានធ្វើឡើងស្របពេលដែលរដ្ឋាភិបាលបានព្រមានមេដឹកនាំសហជីពឲ្យបញ្ឈប់សកម្មភាពអុកឡុកដែលរដ្ឋាភិបាលចាត់ទុកថាខុសច្បាប់ការបង្ក្រាបដោយហិង្សាក៏បានកើតឡើងដែរនៅព្រឹកថ្ងៃប្រហ័សនេះលោកអាត់ធុនប្រធានសហជីពប្រជាធិបតេយ្យកម្មករកាត់ដេរកម្ពុជាកម្មករនិយោជិតប្រហែលជាមិនឈប់ទេព្រោះទោះបីជាយើងជាតំណាងសហជីពស្នើឲ្យឈប់ក៏ប្រហែលជាគាត់មិនឈប់ដែរយើងមើលជាក់ស្ដែងដូចជាថ្ងៃហ្នឹងទោះបីជាមានបទបញ្ជារដ្ឋាភិបាលឬក៏ស្អីយ៉ាងណាក៏ដោយទីបំផុតគឺចំនួននៃការកុតកម្មហ្នឹងកាន់តែធំឡើងហើយអ្នកដែលចូលទៅក្នុងចាក់អត់ធ្វើការទេគួរបញ្ជាក់ថាកាលពីថ្ងៃទី31ធ្នូឆ្នាំ2013រដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈលោកអ៊ិតសំហេងបានសរសេរលិខិតដាច់ដោយឡែកពីគ្នាទៅកាន់លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនិងមេដឹកនាំសហជីពទាំង6នាក់គឺលោកអាត់ធុនលោករងឈុនលោកជាមនីលោកតាវស៊ីណាអ្នកស្រីមុំញឹមនិងអ្នកស្រីយ៉ាងសោភ័ណ្ឌដែលជាអ្នកដឹកនាំកម្មករឲ្យធ្វើបាតកម្មនិងកោតកម្មទាមទារដំឡើងប្រាក់ខែ
ក្រសួងការងារចង់ឲ្យមេដឹកនាំបកប្រឆាំងនិងមេដឹកនាំសហជីពទាំងនោះឆ្លើយបំភ្លឺជាលាយលក្ខណ៍អក្សរអំពីសកម្មភាពរបស់ក្រុមដែលបានប្រព្រឹត្តអំពើហិង្សាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់រោងចក្រនៅក្នុងរាជធានីនិងបណ្ដាខេត្តមួយចំនួនរយៈពេលចុងក្រោយនេះបើយោងតាមក្រសួងការងារសកម្មភាពទាំងនោះបានបង្កឲ្យអ្នកវិនិយោគទុនបរទេសភ័យខ្លាចរហូតដល់អ្នកខ្លះរត់ទៅសុំអន្តរាគមន៍ពីស្ថានទូតបរទេសមួយចំនួនផងប៉ុន្តែមេដឹកនាំសហជីពទាំង6ក៏បានប្រកាសក្នុងសន្និសីទកាសែតកាលពីព្រឹកថ្ងៃប្រហ័សនេះថាមិនទទួលស្គាល់ក្រុមដែលបានបង្កការបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរោងចក្រដោយការអះអាងរបស់ក្រសួងការងារនោះឡើយអ្នកស្រីមុំញឹមយើងដោយសារតែមានការបិទមុខចាមានការបិទមុខហើយអញ្ចឹងទៅយើងអត់អាចដឹងថាមកពីខាងណាប៉ុន្តែយើងសូមអះអាងថាមិនមែនជាក្រុមសហជីពរបស់យើងទេមេដឹកនាំសហជីពទាំងនោះក៏បានបដិសេធថាការទាមទាររបស់ពួកគេមិនបានជាប់ពាក់ព័ន្ធជាមួយនឹងបញ្ហានយោបាយឡើយដោយឡែកក្នុងលិខិតដាច់ដោយឡែកពីគ្នាទៅកាន់រដ្ឋមន្ត្រីក្រសួងការងារនិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអគ្គលេខាធិការសមាគមរោងចក្រកាត់ដេរកម្ពុជាលោកខេនលូបានបញ្ជាក់ថាកោតកម្មនិងបាតកម្មខុសច្បាប់របស់កម្មករបាននាំឲ្យជាប់ទាំងផលិតកម្មរបស់ពួកគេសមាគមរោងចក្រកាត់ដេរបានប្រកាសផ្អាកសកម្មភាពមួយរយៈទៀតនិងបានសូមឲ្យរដ្ឋាភិបាលអនុញ្ញាតការនាំចេញសម្ភារៈចាំបាច់មួយចំនួនដើម្បីបង្វែរការផលិតទៅកាន់ប្រទេសផ្សេងវិញក្នុងការឆ្លើយតបទៅនឹងការបញ្ជាទិញកាលពីថ្ងៃសុក្រម្សិលមិញក្រោយការផ្ទុះអំពើហិង្សាបង្ហូរឈាមដែលបណ្ដាលឲ្យមនុស្សជាច្រើនអ្នករងរបួសស្លាប់និងត្រូវបានចាប់ខ្លួនភ្លាមគណៈបកជាប់ឆ្នោតទាំងពីរបានចាប់ប្រកាន់គ្នាទៅវិញទៅមកឲ្យទទួលខុសត្រូវចំពោះអំពើហិង្សានេះគណៈបកកណ្ដាលអំណាចបានចោទគណៈបកប្រឆាំងថាជាអ្នកនៅពីក្រោយអំពើហិង្សានេះប៉ុន្តែគណៈបកប្រឆាំងបានចោទគណៈបកកណ្ដាលអំណាចវិញថាបានប្រើប្រាស់អំពើហិង្សាដែលជាដើមចមនៃការផ្អាកការចរចារវាងគណៈបកទាំងពីរគណៈបកប្រឆាំងបានប្រកាសធ្វើបាតកម្មទ្រង់ទ្រាយធំចាប់ពីចុងសប្តាហ៍នេះតទៅនឹងទាមទារឲ្យមានការដោះលែងនិងបញ្ឈប់ការប្រើប្រាស់អំពើហិង្សាដល់ក្រុមកម្មកររោងចក្រមុននឹងការវិលចូលតុចរចាវិញរបស់ខ្លួនកាលពីថ្ងៃសុក្រម្សិលមិញដដែលយ៉ាងហោចណាស់មានមនុស្ស4នាក់ត្រូវបានគេជឿថាបានស្លាប់និងជាច្រើនអ្នកផ្សេងទៀតបានរងរបួសនិងត្រូវបានចាប់ខ្លួនក្រោយការប៉ះទង្គិចបង្ហូរជាមួយរវាងកងកម្លាំងរដ្ឋាភិបាលកម្ពុជានិងក្រុមកម្មកររោងចក្រនេះបើតាមការបញ្ជាក់របស់លោកច័ន្ទសវេតមន្ត្រីអង្គការសិទ្ធិមនុស្សអាត់ហុកកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត Suzuki Land Premium ប្រភេទម៉ូតូលំដាប់ខ្ពស់សម្រាប់យុវវ័យពិសេសគ្រួសារដែលទាន់សម័យឱសថគីណាល់1សម្រាប់ការឈឺចុកចាប់1គីណាល់ធម្មតាសម្រាប់ការឈឺចុកចាប់ពេលមករដូវនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអរគុណមេសាសម្រាប់ការប្រមូលព្រឹត្តិការណ៍ជាតិសំខាន់ៗដែលបានកើតឡើងតាំងពីថ្ងៃច័ន្ទដើមសប្តាហ៍សូមបញ្ជាក់ថាលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់អាជ្ញាធរបានបំបែកវងបាតកោរបស់គណៈបក្សសង្គ្រោះជាតិនៅលើទីលានប្រជាធិបតេយ្យហើយនៅព្រឹកថ្ងៃស្អែកនេះការបំបែកនេះបានធ្វើឡើងបន្ទាប់ពីសាលារាជធានីភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់បកប្រឆាំងថាមិនអនុញ្ញាតឲ្យគណៈបកនេះធ្វើបាតកម្មទៀតឡើយទាំងនៅលើទីលានប្រជាធិបតេយ្យទាំងការដើរដង្ហែក្បួនតាមដងផ្លូវក្រុមបាតកោបានចាក់ចេញពីទីលានដោយគ្មានការប្រជុំមុខដាក់គ្នាសូមបញ្ជាក់ថាស្របពេលដែលកម្លាំងសមត្ថកិច្ចកំពុងរុះរើជំរំរបស់ក្រុមបាតកោនៅលើទីលានប្រជាធិបតេយ្យក៏មានឧទ្ធម្ភាគចក្រយោធា3គ្រឿងបានហោះក្រឡឹងចុះឡើងពីលើទីលានប្រជាធិបតេយ្យក្នុងរយៈកម្ពស់យ៉ាងទាបផងដែរស្ថានភាពជួបជុំគ្នារបស់កម្មករកាត់ដេរនៅតាមរោងចក្រនានាដែលបានបិទមានសភាពស្ងប់ស្ងាត់ក្រុមកម្មករបានជួបជុំគ្នាតែរយៈពេលខ្លីតែប៉ុណ្ណោះហើយក៏បានរំសាយជាមួយគ្នានេះអាជ្ញាធរបានដាក់កម្លាំងពង្រាយនៅតាមតំបន់រោងចក្រនានាដែលមានការប៉ះទង្គិចគ្នាកន្លងមកសហគមន៍អន្តរជាតិថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលបានប្រើវិធានការបង្ក្រាបហួសហេតុលើបាតកោការបង្ក្រាបបាតកម្មដោយហិង្សារហូតបណ្ដាលឲ្យមានមនុស្សស្លាប់កាលពីថ្ងៃម្សិលមិញបានធ្វើឲ្យកក្រើកដល់សហគមន៍អន្តរជាតិប្រតិកម្មពីសហគមន៍អន្តរជាតិព្រមទាំងអង្គការសហប្រជាជាតិបានធ្លាក់មកជាបន្តបន្ទាប់ថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលប្រើវិធានការបង្ក្រាបហួសហេតុលើក្រុមបាតកោហើយក្រៅពីនេះក៏មានផងដែរសេចក្តីអំពាវនាវគ្រប់ភាគីអត់ធ្មត់និងជៀសវាងនៅសកម្មភាពហិង្សាគ្រប់ប្រភេទ
នៅថ្ងៃសៅរ៍នេះគណៈបករបស់លោកស្រីនាយករដ្ឋមន្ត្រីថៃជីងឡាក់ស៊ីនវត្រានឹងចាប់ផ្ដើមធ្វើយុទ្ធនាការសម្រាប់ការបោះឆ្នោតដ៏ចម្រូងចម្រាសដែលគណៈបកប្រឆាំងបានធ្វើពហិការមិនចូលរួមហើយបដិសេធដោយបាតកោប្រឆាំងរដ្ឋាភិបាលដែលបានត្រៀមគ្រប់គ្រងទីក្រុងបាងកកទាំងមូលនៅពេលខាងមុខនេះគណៈបកភឿថៃនឹងធ្វើយុទ្ធនាការរបស់ខ្លួនសម្រាប់ការបោះឆ្នោតនៅខែក្រោយនេះជាមួយនឹងការប្រមូលផ្ដុំអ្នកគាំទ្ររបស់ខ្លួននៅក្នុងភាគខាងជើងនៃប្រទេសនិងតំបន់ជាយក្រុងមេដឹកនាំគណៈបកភឿថៃលោកចារុពងរងសវណ្ណបានបញ្ជាក់ថាលោកមានទំនុកចិត្តថាយុទ្ធនាការនេះនឹងដំណើរការទៅដោយរលូនដោយសារតែគណៈបកនេះពុំមែនជាអ្នកដែលបង្កឲ្យមានចំនួននោះទេកាលពីថ្ងៃសុក្រកាសែតទូគីរើហ៊ីយ៉េតបានចុះផ្សាយថាតុលាការទូគីបានដាក់ពិរុទ្ធលើមនុស្ស36នាក់ពីបទភេរវកម្មក្នុងមហាបាតកម្មខែមិថុនាឆ្នាំ2013ប្រឆាំងរដ្ឋាភិបាលមហាបាតកម្មកាលនោះបានបង្កឲ្យមានមនុស្សស្លាប់6នាក់និងរងរបួស8000នាក់បាតកោជាប់ចោទទាំងនេះអាចទទួលទោសជាប់ឃុំពី3ឆ្នាំទៅ58ឆ្នាំនៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីបារ៉ាក់អូបាម៉ានឹងត្រូវប្រកាសឲ្យដឹងនៅសេចក្តីសម្រេចចិត្តរបស់លោកទាក់ទងទៅនឹងសំណុំរឿងភ្នាក់ងារសន្តិសុខជាតិអាមេរិកកាំងហៅកាត់ថា NSA លោកអូបាម៉ាត្រូវជ្រើសរើសក្នុងចំណោមអនុសាសន៍ប្រមាណជា50ដែលកំណត់លក្ខន្តិកៈនិងទូនាទីដែលភ្នាក់ងារសន្តិសុខជាតិអាមេរិកកាំងត្រូវអនុវត្តនាពេលខាងមុខទន្ទឹមគ្នានេះដែរកាសែតអាមេរិក New York Times និងកាសែតអង់គ្លេស Guardian បានអំពាវនាវឲ្យមានការអត់ឱនចំពោះលោក Edward Snowden ដែលបានទម្លាយឯកសាររបស់ NSA ទាក់ទងជាមួយនឹងសហរដ្ឋអាមេរិកនេះដែរចាប់តាំងពីដើមឆ្នាំ2014នេះមកព្យុះព្រិលទឹកកកដ៏ត្រជាក់ខ្លាំងបានបង្កឲ្យមានភាពច្របូកច្របល់នៅភាគឦសានសហរដ្ឋអាមេរិកដែលបណ្ដាលឲ្យមនុស្ស11នាក់ស្លាប់និងជើងហោះហើរយ៉ាងច្រើនត្រូវបានលុបចោលព្រិលធ្លាក់មានកម្រាស់ជាង61សង់ទីម៉ែត្រនៅក្នុងតំបន់មួយចំនួនក្នុងរដ្ឋ Massachusetts ហើយរដ្ឋ New Jersey និងទីក្រុង New York ក៏ត្រូវបានប្រកាសថានឹងរងផលប៉ះពាល់ពីព្យុះទឹកកកនេះផងដែរព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃក្រុមអង្គការសង្គមស៊ីវិលនិងអង្គការការពារសិទ្ធិមនុស្សបានរិះគន់ចំពោះការបង្ក្រាបរបស់រដ្ឋាភិបាលទៅលើក្រុមអ្នកតវ៉ាដំឡើងប្រាក់ខែដែលបានបណ្ដាលឲ្យមានមនុស្សស្លាប់និងរងរបួសក្រុមអង្គការបានហៅការចូលរួមប្រតិបត្តិការរបស់យោធាទៅលើបាតកោថាខុសនឹងជំនាញដែលធម្មតាយោធាសម្រាប់ការពារជាតិក៏ប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានច្រានចោលហើយចាត់ទុកថាជាទង្វើត្រឹមត្រូវដោយសារតែបាតុកម្មបានក្លាយជាកុបកម្មហើយយោធាក៏ជាប្រភេទសមត្ថកិច្ចជួយរក្សាសណ្ដាប់ធ្នាប់សង្គមក៏ដូចជាប៉ូលីសនិងកងរាជអាវុធហត្ថផងដែរសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលចាប់តាំងពីមានការបោះឆ្នោតដើម្បីជ្រើសរើសសមាជិកសភានីតិកាលទី5កាលពីថ្ងៃទី28ខែតុលាឆ្នាំ2013មកការតវ៉ារបស់គណៈបកប្រឆាំងក៏បានចាប់ផ្ដើមបន្តិចម្ដងតាមរយៈការស្នើឲ្យមានការផ្ទៀងផ្ទាត់សន្លឹកឆ្នោតឡើងវិញនៅតាមមណ្ឌលបោះឆ្នោតមួយចំនួនហើយជាបន្តបន្ទាប់ស្នើឲ្យបង្កើតគណៈកម្មការឯករាជ្យមួយដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតការមិនទទួលយកលទ្ធផលនៃការបោះឆ្នោតបានឈានទៅដល់ការធ្វើបាតុកម្មនៅនឹងកន្លែងនិងដើរដង្ហែក្បួនក៏តែកើតមានអំពើហិង្សាតែមួយករណីប៉ុណ្ណោះនៅស្ពានអាកាសក្បាលថ្នល់ដំណើរគ្នានេះក៏គេសង្កេតឃើញមានការតវ៉ាទ្រង់ទ្រាយតូចមួយចំនួនទៀតដែលបានធ្វើឡើងដោយសកម្មជនដីធ្លីព្រះសង្ឃកម្មករកាត់ដេរជាដើមនោះដែលពេលខ្លះមានការប៉ះទង្គិចគ្នាជាមួយនឹងអាជ្ញាធរពេលខ្លះក៏បានសុខសាន្តសម្រាប់បរិបទនយោបាយនៅប្រទេសកម្ពុជាឆ្នាំថ្មីនេះគ្រាន់តែចូលដល់ឆ្នាំ2014បានមួយថ្ងៃពីភ្លាមអំពើហិង្សាក៏បានផ្ទុះឡើងដោយផ្ដើមចេញពីការតវ៉ារបស់កម្មករនៃវិស័យវាយនភ័ណ្ឌដើម្បីទាមទារដំឡើងប្រាក់ឈ្នួលអប្បបរមា$160ក្នុងមួយខែការប៉ះទង្គិចគ្នាដែលក្រុមអ្នកតវ៉ាថាជាការបង្ក្រាបដ៏ចាស់ដៃហើយរដ្ឋាភិបាលថាជាការស្ដារស្ថិរភាពសង្គមឡើងវិញនោះបណ្ដាលឲ្យមានមនុស្សស្លាប់និងរបួសជាហូរហែទាក់ទិនទៅនឹងបញ្ហានេះលោកសួនប៊ុនស័ក្តិលេខាអចិន្ត្រៃយ៍នៃគណៈកម្មាធិការប្រព្រឹត្តិកម្មអង្គការមិនមែនរដ្ឋាភិបាលហៅកាត់ថាច្រាក់បានធ្វើការកត់សម្គាល់ថាគឺជាការចាប់ផ្ដើមប្រើកណ្ដាប់ដៃរបស់រដ្ឋាភិបាលបន្ទាប់ពីការបោះឆ្នោតមួយនេះនិយាយទៅសាមញ្ញទៅប្រហែលជារដ្ឋាភិបាលដូចអស់ការអត់ធ្មត់ដែរមើលទៅគាត់យល់ឃើញថាមិនដឹងជាមានវិធានការឆ្លើយតបតែប្រសើរជាងនេះគឺប្រហែលជាគាត់យកជំរឿសតាមរយៈចាត់វិធានការដោយហិង្សាទៅលើបរិករដ៏សន្តិវិធីនេះឯងខ្ញុំថាហេតុផលនេះគឺបញ្ហាគឺដោយសារចេះទេត្រង់ថារដ្ឋាភិបាលដូចជាមិនបានគិតគូរពីរឿងការគោរពសិទ្ធិមនុស្សឲ្យបានស្រួលស្រួលហើយគិតតែឃើញស្ងៀមអ្នកតវ៉ាចឹងទៅគិតទៅពីរឿងដាក់វិធានការចាស់ដៃ
បាទបើសិនជាយើងយកចិត្តទុកដាក់ទៅលើអ្វីដែលហៅថាការគោរពសិទ្ធិមនុស្សម្លេះវិធានការបរដ្ឋាភិបាលមិនសូវធ្ងន់ណាស់អញ្ចឹងទេជាមួយគ្នានេះលោកស្រីពងជីកេតប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូក៏បានសម្ដែងនៅការសោកស្ដាយចំពោះព្រឹត្តិការណ៍ដែលកើតមានឡើងដោយលោកស្រីយល់ថាមិនគួរឲ្យមានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរនោះទេចំពោះការប្រឈមមុខដាក់គ្នាដោយសារកម្ពុជាបានឆ្លងកាត់ជំនាន់ប៉ុលពតនិងសង្គ្រាមស៊ីវិលឆ្អែតអស់ហើយម្យ៉ាងទៀតលោកស្រីយល់ថាគេគួរតែមានការជជែកគ្នាបន្ថែមទៀតដោយបញ្ជៀសនៅការប្រើហិង្សាដូចនេះខ្ញុំមានការសោកស្ដាយហើយអាណិតអាសូរមែនទែនអ្នកដែលល្មើសហ្នឹងចាមិនគួរជាមានអំពើហិង្សាអញ្ចឹងសោះចាយើងចង់ឃើញថាសិទ្ធិមនុស្សរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជានឹងមានការគ្រប់គ្រងការការពារពីអាជ្ញាធរដែលមានសមត្ថកិច្ចចាហើយផ្ទុយទៅវិញឃើញអាជ្ញាធរមានសមត្ថកិច្ចទៅជាយកអាវុធដល់ធ្ងន់ធ្ងរទៅឲ្យធ្វើឲ្យប៉ះពាល់មានរបួសជាច្រើនហើយមានស្លាប់ទៀតគឺជាការគួរឲ្យអាណត្តិធម៌មែនទែនចាមិនគួរដល់ម្លឹងទេចាប៉ះពាល់ដល់សិទ្ធិមនុស្សធ្ងន់ធ្ងរណាទីមួយប៉ះពាល់ដល់ច្បាប់អន្តរជាតិច្បាប់រដ្ឋធម្មនុញ្ញទីពីរមានការរំលោភលើសិទ្ធិរបស់មនុស្សរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងចាដែលជាអ្នករងគ្រោះផ្ទុយពីការមើលឃើញរបស់អង្គការសង្គមស៊ីវិលលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានថ្លែងថាការឈានទៅដល់ការបង្ក្រាបដែលជាជំរើសសម្រាប់ដាក់សង្គមឲ្យមានសណ្ដាប់ធ្នាប់ឡើងវិញនោះរដ្ឋាភិបាលចាំបាច់ត្រូវតែប្រើកម្លាំងដូចនេះគឺដោយសារតែបាតុកម្មคล้ายទៅជាកុបកម្មធ្វើឲ្យប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិសាធារណៈនិងទ្រព្យសម្បត្តិឯកជនអ្វីដែលជាទីហោដែលសិនជាការតវ៉ាដែលយើងហៅថាបាតុកម្មហ្នឹងដោយមិនបង្កើតនៅទីហិង្សាហើយមិនរំលោភទៅដល់សិទ្ធិអ្នកដទៃក៏ដូចជាមិនរំលោភប៉ះពាល់ដល់សម្បត្តិទ្រព្យឯកជនឬក៏សម្បត្តិគាត់អានោះជាតែតែការពារដើម្បីឲ្យស្ដីទាមទារផលពីអានោះគឺតែប្រតិបត្តិបានទាំងស្រួលកំតែគឺយ៉ាងណាវាថាបានបើទៅចាំឲ្យមានវិធីការជជែកគ្នាជាជាងការបង្កើតកម្លាំងនៅតាមដោយមិនចាំដល់ដើម្បីដាក់ភាពសង្កត់ឬក៏ជាច្បាប់ដាក់ក្នុងដំណាប់ដែរលើសពីនេះការបង្ក្រាបដែលបានคล้ายជាអំពើហិង្សាត្រូវបានរិះគន់ថាខុសជំនាញការងារដោយសារតែប្រតិបត្តិការនេះបានពាក់ព័ន្ធទៅនឹងយោធាការពោលបែបនេះរបស់មន្ត្រីលេខាធិការដ្ឋានច្រាក់លោកសួនប៊ុនសាក់គឺដោយសារតែកងយោធាឆ័ត្រយងអង្គភាព911បានចេញទៅតតាំងដោយផ្ទាល់ជាមួយនឹងក្រុមកម្មករដែលតវ៉ាដំឡើងប្រាក់ខែនៅរោងចក្រមួយតាមផ្លូវជាតិលេខ4ជារាជធានីភ្នំពេញហើយយើងសង្កេតឃើញនៅថ្មីៗនេះគឺថាបាលប្រើប្រាស់កម្លាំងបាទធ្វើទៅជាកម្លាំងសាធារណៈមែនក៏ប៉ុន្តែកម្លាំងក្នុងចំណងកម្លាំងសាធារណៈនោះក៏មានកម្លាំងជំនាញសម្រាប់ធ្វើការទៅលើបញ្ហាតាមជំនាញផ្សេងៗដែរហើយយើងឃើញមានដូចជាម្សិលមិញនេះយកកម្លាំងទ័ពទៅនៅបង្ក្រាបបាតុករសន្តិវិធីយើងដឹងស្រាប់ហើយទ័ពតែទទួលបញ្ជាឲ្យគឺថាគឺអ្វីដែលជាដៃគូរបស់ខ្លួនគឺជាសត្រូវដូច្នេះការបង្ក្រាបនេះគឺថាត្រូវចាស់ដៃចឹងមកតាមពិតទៅមិនត្រូវប្រើកម្លាំងទ័ពទេនៅក្នុងរឿងនេះគេគួរតែប្រើកម្លាំងប៉ូលីសដែលជាអ្នកអនុវត្តច្បាប់សម្រាប់រៀបចំសន្តិសុខនៅក្នុងផ្ទៃប្រទេសដែលយើងហៅថាមហាផ្ទៃគឺត្រូវប្រើប៉ូលីសទៅវិញមែនទែនទៅបាទចំណុចនេះក៏បានចាប់អារម្មណ៍ផងដែរពីលោកស្រីពងឈឺកិច្ចប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូដោយលោកស្រីបន្ថែមថាមិនយល់ថាហេតុអ្វីបានជាទាហានចូលមកធ្វើកិច្ចការងារឲ្យក្រុមហ៊ុនឯកជនទាហានមកធម្មតាគឺសម្រាប់តែការពារព្រំដែនកុំឲ្យសត្រូវខាងក្រៅប្រទេសចូលមកលុកលុយប្រទេសជាតិចាចំណែកសន្តិសុខខាងក្នុងគឺនគរបាលនិងកងរាជអាវុធហត្ថដូច្នេះទីមួយមិនត្រូវមានទាហានចូលមកទេចាហើយទីពីរប្រជាពលរដ្ឋអត់មានស្អីអាវុធឯនៅដៃទេហើយអ្វីបានមានអាវុធអ្នកដែលអាជ្ញាធរមានសមត្ថកិច្ចទស្សនវិស័យជុំវិញការប្រើកម្លាំងយោធាបង្ក្រាបទៅលើអ្នកតវ៉ាគឺមិនដូចគ្នាទេលោកឧត្តមសេនីយ៍ខេងទីតូអ្នកនាំពាក្យកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានពន្យល់ថានគរបាលកងរាជអាវុធហត្ថឬក៏កងទ័ពគឺជាកម្លាំងរបស់រដ្ឋាភិបាលតែមួយក្នុងករណីដែលមានហេតុការណ៍កើតឡើងនៅក្នុងតំបន់ដែលពួកគេឈរជើងកងទ័ពត្រូវតែចូលរួមសហការរក្សាសន្តិភាពហើយអន្តរាគមន៍របស់កងទ័ពគឺមិនខុសពីកម្លាំងប៉ូលីសនិងកងរាជអាវុធហត្ថនោះទេលោកខេងទីតូអះអាងថាអន្តរាគមន៍នោះគឺធ្វើឡើងនៅពេលដែលមានជនឆ្លៀតឱកាសដែលមិនមែនជាកម្មករពិតប្រាកដបង្កការអុកឡុកកម្លាំងអាវុធហត្ថឬក៏កម្លាំងប៉ូលីសឬក៏កម្លាំងយោធាក៏ជាកម្លាំងរដ្ឋាភិបាលទាំងអស់គ្នាហ្នឹងគឺ
សម្រាប់ការពាររក្សាសន្តិសុខដើម្បីឲ្យវាសន្តិភាពនៅក្នុងសង្គមដែរជាកម្លាំងដែលថាជាយោធាហ្នឹងគឺគាត់ជាកម្លាំងសន្តិសុខដែរគាត់មានបញ្ជានិងទីតាំងនៅក្នុងតំបន់ហ្នឹងគាត់ត្រូវតែទទួលខុសត្រូវចូលរួមចំណែកសហការទទួលខុសត្រូវលើការងារសន្តិសុខនៅក្នុងតំបន់កម្លាំងរដ្ឋាភិបាលទាំងអស់មានទីតាំងនៅក្នុងទីក្រុងជាមួយគ្នាដែរយើងត្រូវតែចូលរួមសហការក្នុងការពារសុវត្ថិភាពសន្តិសុខទូទៅហើយបាទជាទូទៅគេកម្រនឹងឃើញអន្តរាគមន៍របស់កងទ័ពទៅលើក្រុមបាតុករណាស់បើទោះណាជាមានការតវ៉ានៅក្នុងប្រទេសកម្ពុជានិងបាតុកម្មជាច្រើនសន្ធឹកសន្ធាប់កន្លងមកហើយក៏ដោយទោះជាយ៉ាងណាក៏ដោយការបង្ហាញទម្ងន់ដៃបង្ក្រាបទៅលើអ្នកតវ៉ាដែលធ្វើឲ្យតំបន់ឧស្សាហកម្មវាយនភ័ណ្ឌមួយចំនួនមានសភាពស្ងប់ស្ងាត់ត្រូវគេមើលឃើញថាបានធ្វើឡើងជាលើកដំបូងបន្ទាប់ពីការបោះឆ្នោតខណៈដែលក្រុមអ្នកតវ៉ាជាច្រើនផ្នែកបានបង្កើនសកម្មភាពរបស់ខ្លួនជួនពេលដែលប្រទេសកម្ពុជាកំពុងស្ថិតនៅក្នុងវិបត្តិនយោបាយនៅឡើយវិទ្យុបារាំង AFE ជាថេរភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹងអរគុណញឹមសុផលដែលបានលើកឡើងពីការបង្ក្រាបតវ៉ាដោយមានការចូលរួមពីយោធារងការរិះគន់រៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានចូលដល់មេរៀនទី30សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente. Comment vont les affaires? Merian T 30 សេចក្តីរាយការណ៍នៃអង្គប្រជុំអវត្តមានរបស់ François Vitel បានបណ្ដាលឲ្យខ្ញុំជាអ្នកទទួលបន្ទុកខាងកត់សេចក្តីរាយការណ៍នៃអង្គប្រជុំគឺជាកុងតរងឌឺទី1របស់ខ្ញុំជាភាសាបារាំងនៅពេលចេញពីអង្គប្រជុំខ្ញុំក៏ចាក់ផ្ដើមសរសេរគឺឲ្យបានចប់យ៉ាងយូរណាស់នៅថ្ងៃបន្ទាប់នៅថ្ងៃនោះខ្ញុំក៏បានបង្ហាញស្នាដៃរបស់ខ្ញុំឲ្យដល់លោកពទីបុងដែលធ្លាប់បានស្នើជួយកែខ្ញុំ Monsieur Petitbon, est-ce que je peux entrer? Entrez, Daniel, entrez. C'est à quel sujet? C'est au sujet de la réunion d'hier. J'ai écrit le compte-rendu. Le compte-rendu? Déjà? Vous avez travaillé pendant la nuit. Voyons voir. Société Paragem, compte-rendu de la réunion du 9 janvier. Madame Leblanc, Monsieur Petitbon, Isabelle Mercier. Vous avez oublié la fonction. La fonction? Oui, la fonction que nous occupons chez Paragem. Il faut écrire Madame Leblanc, directrice, Monsieur Petitbon, directeur administratif, Isabelle Mercier, attachée commerciale. Ah oui, je comprends. Isabelle Mercier, attachée commerciale, Philippe Cadet, attaché commercial aussi, et moi, j'écris stagiaire. Alors vous êtes employé stagiaire. Voyons voir. Où en sommes-nous? C'est ici, à cette ligne. Ah oui. Philippe Cadet. Mais attendez, vous avez oublié Françoise. Françoise était absente. C'est vrai, mais dans un compte-rendu, il faut aussi mentionner les absents. Alors, je dois écrire Françoise Vitel, secrétaire, absente. C'est ça. Ou plutôt, écrivez « Excusez ». Excusez. Oui, vous écrivez Françoise Vitel, secrétaire, excusez.
ខ្ញុំសរសេរឈ្មោះនិងមុខងារនៃអ្នកអាប់សង់គឺអ្នកមិនបានចូលរួមតែប្រសិនបើអ្នកមិនបានចូលរួមត្រូវគេអភ័យទោសឲ្យនោះគេសរសេរថា excusez. Vous avez compris, Daniel? Je crois que oui. Alors, reprenons. Je vous écoute. Compte rendu de la réunion du 19 janvier. Présent, Madame Leblanc, directrice, Monsieur Petitbon, directeur administratif, Isabelle Mercier, attachée commerciale. Très bien. Philippe Cadet, attaché commercial, Françoise Vittel, excusez. Et l'employé stagiaire, Daniel? Où est passé l'employé stagiaire? តែរបៀបនេះទៀតលោកប្រទីបងច្បាស់ជាចំណាយពេលដើម្បីកែសេចក្តីរាយការណ៍របស់ខ្ញុំច្រើនជាងពេលដែលអង្គប្រជុំបានប្រព្រឹត្តទៅទៀត Madame Leblanc a expliqué que le chiffre d'affaires de Paragem avait augmenté en Europe et en Afrique, stagné en Asie, baissé en Amérique latine, chuté au Brésil. Madame Leblanc a chargé M. Philippe Cadet d'écrire un rapport sur le marché brésilien. Ah oui, c'est vrai, Philippe doit écrire un rapport. Un rapport, qu'est-ce que c'est exactement? Dans un rapport, Daniel, il faut se poser deux questions. Ou plutôt trois questions. Première question, quels sont les problèmes? Deuxième question, quelles sont les causes du problème? Troisième question, quelles sont les solutions possibles? Si je comprends bien, M. Cadet doit analyser les problèmes du marché brésilien et proposer des solutions à Mme Leblanc. Exactement. Est-ce qu'il y a beaucoup de problèmes au Brésil? Il y a au moins un problème, c'est que le chiffre d'affaires a chuté. Dans son rapport, Philippe Cadet doit donc expliquer pourquoi le chiffre d'affaires a chuté. C'est ça. Et il doit proposer des solutions à Mme Leblanc. Le rapport, c'est donc très différent du compte-rendu. Très différent. ខ្ញុំយល់ហើយអំពីន័យខុសគ្នារវាងសេចក្តីរាយការណ៍និងរបាយការណ៍ នៅក្នុងសេចក្តីរាយការណ៍គេលើកយកតែកម្មវត្ថុនៃព្រឹត្តិការណ៍ដូចជាអង្គប្រជុំជាដើមចំណែកឯរបាយការណ៍គឺ rapport វិញគេតម្រូវធ្វើការសង្កេតវែកញែកបញ្ហាមួយរួចស្នើជាដំណោះស្រាយនៅទីបញ្ចប់ជាសំណាងល្អខ្ញុំត្រូវគេបញ្ជាឲ្យសរសេរសេចក្តីរាយការណ៍គឺមិនមែនរបាយការណ៍ទេ សូមរងចាំជួប Daniel ដើម្បីស្គាល់សហគ្រាស Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាសនៅមេរៀនជាបន្ទាប់សូមរងចាំហាត់រៀនសរសេរសេចក្តីរាយការណ៍មួយនៃអង្គប្រជុំដែលជាឯកសារសរសេរមួយរាយរាប់អំពីដំណើរការនៅក្នុងអង្គប្រជុំសេចក្តីរាយការណ៍នេះចាប់ផ្ដើមសរសេរដោយបញ្ជាក់ពេលវេលានៃអង្គប្រជុំព្រមទាំងឈ្មោះនិងមុខតំណែងនៃអ្នកដែលចូលរួមដោយគ្មានភ្លេចអ្នកដែលមិនបានចូលរួមដែរ Compte rendu de la réunion du 9 janvier. Présent Madame Leblanc, Monsieur Petitbon, Isabelle Mercier. Ah, vous avez oublié la fonction. Il faut écrire Madame Leblanc, directrice. Monsieur Petitbon, directeur administratif. Isabelle Mercier, attaché commercial. សូមរងចាំហាត់រៀនដែរនៅរបៀបសរសេររបាយការណ៍មួយដែលម្ដងនេះគេតម្រូវលើកយកមកពិនិត្យនិងស្នើនៅដំណោះស្រាយមួយចំនួន Dans un rapport, Daniel, il faut se poser deux questions. Ou plutôt trois questions. Première question, quels sont les problèmes? Deuxième question, quelles sont les causes du problème? Troisième question, quelles sont les solutions possibles? ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem នៅក្នុងមេរៀន Comment vont les affaires តាមរយៈ RFE Khung Masa Nayo Bai
អក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកអ្នកស្ដាប់វិទ្យុបារាំង RFI កម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញអាជ្ញាធរបានបំបែកវងបាតកោរបស់គណៈបក្សសង្គ្រោះជាតិនៅលើទីលានប្រជាធិបតេយ្យហើយនៅព្រឹកថ្ងៃស្អែកនេះការបំបែកនេះបានធ្វើឡើងបន្ទាប់ពីសាលារដ្ឋាភិបាលភ្នំពេញបានចេញសេចក្តីជូនដំណឹងដល់បកប្រឆាំងថាមិនអនុញ្ញាតឲ្យគណៈបកនេះធ្វើបាតកម្មទៀតឡើយទាំងនៅលើទីលានប្រជាធិបតេយ្យទាំងការដើរដង្ហែក្បួនតាមដងផ្លូវក្រុមបាតកោបានចាក់ចេញពីទីលានដោយគ្មានការប្រជុំមុខដាក់គ្នាសូមបញ្ជាក់ថាស្របពេលដែលកម្លាំងសមត្ថកិច្ចកំពុងរុះរើជំរុំរបស់បាតកោនៅលើទីលានប្រជាធិបតេយ្យក៏មានឧទ្ធម្ភាគចក្រយោធា3គ្រឿងបានហោះក្រឡឹងចុះឡើងពីលើទីលានប្រជាធិបតេយ្យក្នុងរយៈកម្ពស់យ៉ាងទាបផងដែរស្ថានភាពជួបជុំគ្នារបស់ក្រុមកម្មករកាត់ដេរនៅតាមរោងចក្រនានាដែលបានបិទមានសភាពស្ងប់ស្ងាត់ក្រុមកម្មករបានជួបជុំគ្នាតែរយៈពេលខ្លីតែប៉ុណ្ណោះហើយក៏រំសាយវិញជាមួយគ្នានេះអាជ្ញាធរបានដាក់កម្លាំងពង្រាយនៅតាមតំបន់រោងចក្រសំខាន់ៗដែលមានការប៉ះទង្គិចគ្នាកន្លងមកសហគមន៍អន្តរជាតិថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលបានប្រើវិធានការបង្ក្រាបហួសហេតុលើបាតកោការបង្ក្រាបបាតកម្មដោយហិង្សារហូតបណ្ដាលឲ្យមានមនុស្សស្លាប់កាលពីថ្ងៃម្សិលមិញបានធ្វើឲ្យកក្រើកដល់សហគមន៍អន្តរជាតិប្រតិកម្មពីសហគមន៍អន្តរជាតិព្រមទាំងអង្គការសហប្រជាជាតិបានធ្លាក់មកជាបន្តបន្ទាប់ថ្កោលទោសលើកងកម្លាំងសមត្ថកិច្ចដែលប្រើវិធានការបង្ក្រាបហួសហេតុលើក្រុមបាតកោក្រៅពីនេះក៏មានផងដែរសេចក្តីអំពាវនាវឲ្យគ្រប់ភាគីអត់ធ្មត់និងជៀសវាងនៅសកម្មភាពហិង្សាគ្រប់រូបភាពនៅថ្ងៃសៅរ៍នេះគណៈបករបស់លោកស្រីនាយករដ្ឋមន្ត្រីថៃយីងឡាក់ស៊ីនវត្រានឹងចាប់ផ្ដើមធ្វើយុទ្ធនាការសម្រាប់ការបោះឆ្នោតដ៏ចម្រូងចម្រាសដែលគណៈបកប្រឆាំងបានធ្វើពហិការមិនចូលរួមហើយបដិសេធដោយបាតកោប្រឆាំងរដ្ឋាភិបាលដែលបានត្រៀមគ្រប់គ្រងទីក្រុងបាងកកទាំងមូលនៅពេលខាងមុខនេះគណៈបកភឿថៃនឹងធ្វើយុទ្ធនាការរបស់ខ្លួនសម្រាប់ការបោះឆ្នោតនៅខែក្រោយនេះជាមួយនឹងការប្រមូលផ្ដុំអ្នកគាំទ្ររបស់ខ្លួននៅក្នុងភាគខាងជើងនៃប្រទេសនិងតំបន់ជាក្រុងមេដឹកនាំគណៈបកភឿថៃលោកចារុពងរងសវណ្ណបានបញ្ជាក់ថាលោកមានទំនុកចិត្តថាយុទ្ធនាការនេះនឹងដំណើរការទៅដោយរលូនដោយសារតែគណៈបកនេះពុំមែនជាអ្នកដែលបង្កឲ្យមានចំនួននោះទេកាលពីថ្ងៃសុក្រកាសែតទូគីហឺរីយ៉េតបានចុះផ្សាយថាតុលាការទូគីបានដាក់ពិរុទ្ធលើមនុស្ស36នាក់ពីបទភេរវកម្មក្នុងមហាបាតកម្មកាលពីខែមិថុនាឆ្នាំ2013ប្រឆាំងនឹងរដ្ឋាភិបាលមហាបាតកម្មកាលនោះបានបង្កឲ្យមានមនុស្សស្លាប់6នាក់និងរងរបួស 8,000 នាក់បាតកោជាប់ចោទទាំងនេះអាចទទួលទោសជាប់ឃុំពី3ឆ្នាំទៅ58ឆ្នាំនៅសហរដ្ឋអាមេរិកលោកប្រធានាធិបតីបារ៉ាក់អូបាម៉ានឹងត្រូវប្រកាសឲ្យដឹងនៅសេចក្តីសម្រេចចិត្តរបស់លោកទាក់ទងទៅនឹងសំណុំរឿងភ្នាក់ងារសន្តិសុខជាតិអាមេរិកកាំងហៅកាត់ថា NSA លោកអូបាម៉ាត្រូវជ្រើសរើសក្នុងចំណោមអនុសាសន៍ប្រមាណជា50ដែលកំណត់លក្ខន្តិកៈនិងទូនាទីដែលភ្នាក់ងារសន្តិសុខជាតិអាមេរិកកាំងត្រូវអនុវត្តនាពេលខាងមុខនេះទន្ទឹមគ្នានេះដែរកាសែតអាមេរិក New York Times និងកាសែតអង់គ្លេស Guardian បានអំពាវនាវឲ្យមានការអត់ឱនទោសចំពោះលោក Edward Snowden ដែលបានទម្លាយឯកសាររបស់ NSA ទាក់ទងជាមួយនឹងសហរដ្ឋអាមេរិកនេះដែរចាប់តាំងពីដើមឆ្នាំ2014នេះព្យុះព្រិលទឹកកកដ៏ត្រជាក់ខ្លាំងបានបង្កឲ្យមានភាពច្របូកច្របល់នៅក្នុងភាគឥសានសហរដ្ឋអាមេរិកហើយបានបណ្ដាលឲ្យមនុស្ស11នាក់បានស្លាប់និងធ្វើឲ្យជើងហោះហើរជាច្រើនត្រូវបានលុបចោលព្រិលធ្លាក់មានកម្រាស់ជាង61សង់ទីម៉ែត្រនៅក្នុងតំបន់មួយចំនួនក្នុងរដ្ឋ Massachusetts ហើយរដ្ឋ New Jersey និងទីក្រុង New York ក៏ត្រូវបានប្រកាសថានឹងរងផលប៉ះពាល់ពីព្យុះទឹកកកនេះផងដែរលោកអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីព័ត៌មានខ្លីទាន់ហេតុការណ៍រយៈពេល1ម៉ោងម្ដងចាប់ពីម៉ោង2